ករណីគ្រឿងញៀននៅរកសម្ដេចកឡោមសោះហេងបានមានប្រសាសន៍ថាមិនទាន់ចប់ទេបាទកំពុងតាមចាត់អ្នកពាក់ព័ន្ធមួយចំនួនទៀតបាទពិតជាអបអរសាទរណាស់សម្ដេចកុំឲ្យសាបរលាបបាទកុំឲ្យធ្វើបានមកប្រើហើយស្ងាត់ឈឹងតែមានអីដឹងសោះអត់មានរឿងអីសោះហើយរឿងនោះទៅបានបិទទៅវិញនោះគឺជារឿងពុករលួយហើយបាទអញ្ចឹងត្រូវបង្ហើបបង្ហាញជាច្បាស់ថានៅរកត្រូវបានបិទហើយអញ្ចឹងរកចាប់បានណាអ្នកដែលជាដើមចោមនៃការរកស៊ីជួញដូរគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលរកនោះបានខ្លាយទៅជាមជ្ឈមណ្ឌលបាទបណ្ដុះបណ្ដាលគ្រឿងញៀននៅវិញនោះ គឺមូលហេតុអីអញ្ចឹងបុគ្គលប្រមាណអ្នកដែលត្រូវមានការពាក់ព័ន្ធហើយនឹងចាប់បានហើយបច្ចុប្បន្នកំពុងសើបន្តទៀតបាទនឹងហើយអញ្ចឹងនៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ 2018និងលើកទីដៅការងារឆ្នាំ2019របស់សាលារាជធានីភ្នំពេញនារាសីថ្ងៃទី15ខែមីនាឆ្នាំ2019នៅសាលារាជធានីភ្នំពេញសម្ដេចកលាហោមសោះខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃ បានថ្លែងថាករណីគ្រឿងញៀននៅរកមិនទាន់ចប់ទេពេលនេះកំពុងតាមចាប់អ្នកពាក់ព័ន្ធមួយចំនួនទៀតសម្ដេចបានទម្លាយថាករណីបង្ក្រាបគ្រឿងញៀននៅមជ្ឈមណ្ឌលកំសាន្តរកដែលសមត្ថកិច្ចរឹបអូសបានគ្រឿងញៀនជិត50គីឡូមានការពាក់ព័ន្ធជាមួយមន្ត្រីប៉ូលីសដែលជាមុខសញ្ញាតាមរកចាប់ខ្លួនករណីនេះសមត្ថកិច្ចមិនទាន់ស្ទាក់ស្ទើរក្នុងការធ្វើរឿងនេះ គឺនឹងបន្តធ្វើទៅទៀតបាទសម្ដេចបានបញ្ជាក់ថាយើងមិនត្រូវទុកឲ្យគ្រឿងញៀនត្រួតត្រាយើងទេយើងត្រូវត្រួតត្រាលើគ្រឿងញៀនលុបបំបាត់ឲ្យបានកាត់បន្ថយឲ្យបានជាអតិបរមានិងឈានទៅដល់លុបបំបាត់សមត្ថកិច្ចត្រូវប្រឹងប្រែងហើយសមត្ថកិច្ចមិនត្រូវពាក់ព័ន្ធក្នុងករណីគ្រឿងញៀនជាដាច់ខាតនៅក្នុងចំណោមមុខសញ្ញា នៅរកគឺមានប៉ូលីសចូលពាក់ព័ន្ធដែលជាមុខសញ្ញាកំពុងតែតាមរកចាប់ខ្លួនដូច្នេះយើងមិនស្ទាក់ស្ទើរធ្វើចំពោះបញ្ហានេះទេ ត្រូវបន្តទៀតសូមរំលឹកថាក្រោយពីមានការបង្ក្រាបទ្រង់ទ្រាយធំនៅមជ្ឈមណ្ឌលកំសាន្តរកដែលឃាត់ខ្លួនយុវជនយុវតី ចំនួន311 នាក់រួមនឹងឆ្នាំញៀនជិត50គីឡូក្រាមបន្ទាប់មកកាលពីព្រឹកថ្ងៃទី11ខែកញ្ញាបាទថ្ងៃទី11 អង្គការកធៀងដែលជាម្ចាស់រកត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅភូមិមកគ្រឹះរបស់លោកនៅក្នុងខណ្ឌទួលគោកក្បែរជាទីម្ចាស់ការកងរាជអាវុធហត្ថលើផ្ទៃប្រទេសទៅកាន់ស្នងការឋានគរបាលដើម្បីសួរនាំករណីគ្រឿងញៀនជិត50គីឡូក្រាមដែលសមត្ថកិច្ចដកហូតពីមជ្ឈមណ្ឌលកំសាន្តរកបាទជាម្ចាស់ទីតាំងការខកខ្លួនរបស់អង្គការកធៀងធ្វើឡើងបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោបញ្ជាឲ្យកម្លាំងសមត្ថក
ៅច្បាប់ឲ្យបានម៉ឺងម៉ាត់បំផុតសម្ដេចដេជោនាយករដ្ឋមន្ត្រីបានប្រកាសជាថ្មីទៀតថាទោះបីជាត្រូវជីកជម្រៅរាប់ម៉ឺនម៉ែត្រក៏ដោយត្រូវតែជីកឲ្យដល់ចាប់ឲ្យបានមេខ្លោងគ្រឿងញៀនលើក្លឹបកំសាន្តរកសម្ដេចដេជោក៏បានប្រមានកំទេចចោលអ្នកកាងចំពោះករណីអុក្រិតអុក្រិតធំធំនៅក្នុងក្លឹបរកនេះផងដែរបាទអញ្ចឹងទាំងសម្ដេចកាឡាអំសោះខេងក៏ដូចទាំងសម្ដេចតេជោបាទនឹងថ្នាក់ដឹកនាំបន្តបន្តគឺថាមានការខិតខំបាទធ្វើយ៉ាងណាដើម្បីលុបបំបាត់នៅបញ្ហាគ្រឿងញៀននេះអញ្ចឹងហើយសម្ដេចកាឡាហំសោះខេងលោកបានមានប្រសាសន៍ហើយថាករណីគ្រឿងញៀននៅរកអាចជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីប៉ូលីសខ្លះឥឡូវកំពុងតែតាមរកចាក់ខ្លួនបាទអញ្ចឹងសង្ឃឹមថាសមត្ថកិច្ចទាំងអស់មេតាធ្វើការដុតដៃដុតជើងដើម្បីស្វែងរកចាប់ជនដែលខុបខិតនៅបញ្ហាគ្រឿងញៀនដែលបំផ្លាញអនាគតយុវជនយុវតីរបស់យើងបាទបាទយើងជម្រាបទាំងអស់គ្នាហើយបងប្អូនជាបរិយាកាសដូចជាអេដាមលោកយុទ្ធាអស់លោកលោកអង្ញាលោកលោកសំអស់បាទរឿងក្រកនេះគឺជារឿងក្តៅមួយដែលมันអាចលាក់បាំងបន្តទៅទៀតបានទេបាទយើងដឹងហើយកាលគេមានកាងបាទមានកាងដោយសារអីមានតាំងពីសមត្ថកិច្ចចុះចាប់លើកទី1បានប្រមាណបាទត្រូវអីសន្តិសុខនៅក្នុងនោះបាទកាងគឺការពារដោយប្រើកំភ្លើងគម្រាមកំហែងជាមួយនឹងសមត្ថកិច្ចតបតវិញបាទបន្ទាប់មកលើកទី2បានជាង1គីឡូបាទក៏នៅតែបាត់មិនបានដោយសារស្អីពាក្យថាអុកញ៉ាមួយដែលមានកម្រិតស្តង់ដាខ្ពស់នោះបែរជាទៅប្រព្រឹត្តគ្រឿងញៀនហើយដល់ចុងក្រោយលើកទី3ជាង50គីឡូចាប់ប្រែព្រួលឯកសារបាទខ្លែងឯកសារទៅជាឯកសារថាចិនជួលទៅវិញបាទតែតាមការពិតมันមាននៅឡើយទេ
បាទដោយសារអីការអនុញ្ញាតឲ្យគេទៅប្រកបមុខរបរនោះគឺមានជំនឿចិនចូលក្នុងនោះដែរបាទអញ្ចឹងការពង្វក់បាទធ្វើឲ្យទីក្រុងភ្នំពេញស្ទើរដែរមនុស្សសឹងតែគ្រប់ទីកន្លែងបាទពោពេញទៅដោយគ្រឿងញៀនបាទចាប់រហូតដល់សមត្ថកិច្ចធ្វើឡើងឈឺក្បាលបាទចាប់ឲ្យមានចេញវិញក៏មានដែរបាទបាទមានអ្នកទៅកាងទៀតបាទអញ្ចឹងក្នុងនោះយើងដឹងច្បាស់ណាស់បាទដោយសម្ដេចលោកហោមសខេងលោកបានមានប្រសាសន៍រួចទៅហើយហើយលោកក៏បានលោកលើកក៏បានលើកបាទលើកនៅក្នុងអង្គប្រជុំបាទបូកសរុបការងារប្រចាំឆ្នាំអញ្ចឹងដែរថាអ្វីដែលកើតឡើងនោះគឺមានមន្ត្រីនគរបាលពាក់ព័ន្ធផងដែរបាទគឺជាមនុស្សដែលកាងនៅបាត់ល្មើសនេះឯងដែលអនុញ្ញាតបើសិនជាមិនកាងទេសួរថាបើកបានអីបាទសង្ឃឹមថាខាងនគរបាលយុតិធម៌បាទក៏ដូចជាក្រុមការដឹកនាំរបស់សម្ដេចលោកហោមសខេងនឹងស៊ើបអង្កេតទៅដល់ទីបញ្ចប់នៃរឿងនេះបាទដូចជាអគ្គរដ្ឋគុណអគ្គរដ្ឋជនគ្រឿងញៀនពីមុនមកបាទដែលបានប្រព្រឹត្តហើយតែងតែនាំគ្នាកែប្រែខ្លួនថាខ្លួនបានធ្វើស្អាតស្អំមិនត្រឹមត្រឹមត្រូវស្អីស្អីមិនខុសពីចោរទេបាទដែលមិនត្រូវបាន2 3ថ្មោងមិនស្រេចតែខ្លួនឯងចោរទេខ្ញុំមិនបានលួចទេងល់ហើយខ្ញុំមិនបានប៉ះទេទៅយូរបាទទៅយូរបាទស្រាប់តែត្រូវ2 3កទុយសាយគោទៅអេខ្ញុំទៅលួចបាន5ដងណាហ្នឹងចាញ់មកបងបាទអាហ្នឹងមួយវិធីសាស្ត្របាទជំនាន់មុនណាបាទជំនាន់ឥឡូវនៅវិធីសាស្ត្រគេគឺឆ្លិចបាទឆ្លិចសួរហើយគេស៊ើបបាទហើយក្នុងនោះក៏យើងដឹងដែរមួយចំនួនបាទកំពុងតែប្រែកលាស់បាទប្រែកលាស់សកម្មភាពអំពើក្បត់របស់ខ្លួនធ្វើឲ្យប្រជាពលរដ្ឋឬក៏អ្នកដតីឬក៏សមាជិកហ្នឹងឬក៏ផ្នែកខាងតឡាការដែលកំពុងលួយមួយចំនួននោះគាត់ទៅអេបអបស៊ីសូកអីហ្នឹងទៅដើម្បីឲ្យខ្លែងឯកសារបាទឲ្យរួចផុតទុកទោសធ្ងន់មករៀងស្រាលហ្នឹងទៅអានឹងវិធីសាស្ត្រនៃការពុកលួយរបស់គាត់